ក្មួយបេះផ្កាម្លិះបេះរងថ្ងៃឬក៏យូរយូរបេះម្ដងរងថ្ងៃបេះរងថ្ងៃអញ្ចឹង1គីឡូយើងបាន10000ដែរអញ្ចឹងនៅពេលដែលបានថវិកា10000យកឲ្យអ្នកណាយកឲ្យយាយដើម្បីទិញអង្គហូបបាទអាឡកចៃតែដឹងធ្វើម៉េចចេះឲ្យចៃត្រង់តាមអញ្ចឹងទៅចាំបូនចាំខ្ញុំទីកាត់បានលើទីឆ្នាំរបស់ខ្ញុំលើកអញ្ចឹងបាក់មកចេះត្រង់មួយប្រុសម្នាក់នេះនៅពេលដែលគាត់ចប់ពីការសិក្សានៅក្នុងសាលាគាត់មានកាតព្វកិច្ចមួយទៀតគឺអាស៊ីឈ្នួលដើរបេះម្លិះឲ្យគេគឺដើម្បីគាត់រកថវិកាគុតគង់យាយរបស់គាត់ដែលមានវ័យចរាទៅហើយហើយគាត់ត្រូវមានកាតព្វកិច្ចមើលថែប្អូនរហូតដល់2នាក់ហើយឪពុកម្ដាយរបស់គាត់គឺបានបែកបាក់គ្នាក៏មានគ្រួសាររៀងរៀងខ្លួននៅសល់តែគាត់រួមជាមួយប្អូនប្អូននៅជាមួយម៉ាក់យាយតែប៉ុណ្ណោះក្មួយឈ្មោះអីវត្តផាន់ណប់ឈ្មោះផាន់ណប់បាទអាយុប្រមាណឯក្មួយ13រងឯថ្នាក់ទីប្រមាណអីថ្នាក់ទី3ថ្នាក់ទី3មិញអពូជិះមកឃើញក្មួយកំពុងតែបេះផ្កាម្លិះផ្កាម្លិះបាទអញ្ចឹងនៅពេលដែលចាប់ពីការសិក្សាក្មួយបេះម្លិះទៀតបាទហើយបេះម្លិះហ្នឹងយកទៅណាខ្លួនយកទៅឲ្យគេលក់ឲ្យគេអញ្ចឹងការបេះម្លិះនេះគឺគេគិតកម្រៃឲ្យក្មួយរបៀបមិញមកខាំ1000មកខាំបាន1000ពេលបេះម្ដងអញ្ចឹងបានប្រមាណដែរ1គីឡូទៅ1គីឡូកន្លះ1គីឡូកន្លះក្មួយបេះរងថ្ងៃឬក៏យូរយូរបេះម្ដងរងថ្ងៃបេះរងថ្ងៃអញ្ចឹង1គីឡូយើងបាន10000ដែរបាទអញ្ចឹងនៅពេលដែលបានថវិកា10000យកឲ្យអ្នកណាយកឲ្យយាយយកឲ្យម៉ាក់យាយបាទដើម្បីទិញអង្គហូបបាទហើយម៉ាក់យាយអាយុប្រមាណឯកូន70ទៅហើយបាទហើយរងថ្ងៃកូនមានបងប្អូនប្រមាណអ្នក3នាក់ហើយកូនជាកូនទីម៉ានតែកូនទី1កូនបងគេបាទចុះប៉ាប៉ាគាត់មានប្រពន្ធរៀងខ្លួនបាត់ហើយប៉ាម៉ាក់បែកគ្នាមានប្រពន្ធរៀងខ្លួនហើយបាទអូកូនតស៊ូមែនទែនប្រិមត្តទស្សនិកជនដោយសារតែយើងឃើញតាមផ្លូវគាត់ក្មេងប្រុសហើយគាត់ដើរបេះផ្កាម្លិះពេលដែលស៊ូនាំគាត់ទៅគាត់បេះឲ្យគេដើម្បីឲ្យយកថវិកាផ្គត់ផ្គង់អាជីវភាពគ្រួសារដោយសារតែគាត់ក្មេងទើបតែអាយុជាង10ឆ្នាំតែប៉ុណ្ណោះគាត់ត្រូវទទួលរងបន្ទុករ៉ាប់រងគ្រួសារទាំងវ័យក្មេងដោយលោកយាយរបស់គាត់គឺមានវ័យចាស់ជរាទៅហើយឪពុកម្ដាយគាត់គឺបានបែកបាក់គ្នាហើយធ្វើឲ្យគាត់នេះទទួលរងបន្ទុកតាមម្នាក់ឯងអញ្ចឹងយើងចង់ដឹងថាតើស្ថានភាពផ្ទះរបស់គាត់យ៉ាងណាយើងទៅទស្សនាជាមួយខ្ញុំទាំងអស់គ្នាព្រះមតុសនិកជនពេលនេះយើងបានដល់ផ្ទះដល់កំសត់របស់ក្មួយប្រុសបេះម្លិះហើយហើយយើងចង់ដឹងថាតើស្ថានភាពជីដូនរបស់គាត់មានវ័យប្រមាណហើយអាយុប្រមាណហើយឪពុកម្ដាយគាត់នឹងទៅទីណាខ្លះយើងជួបជាមួយនឹងលោកយាយរបស់គាត់ទាំងអស់គ្នាអ៊ំរងថ្ងៃមានឈ្មោះអីហើយអាយុប្រមាណឯអ៊ំខ្ញុំអាយុ70ឈ្មោះអ៊ូឡុងឈ្មោះអ៊ូឡុងអ៊ូឡុងហើយសប្ដថ្ងៃនៅប្រមាណនេះផ្ទះយើងនៅ4នាក់មួយចៅហើយពាក់ព័ន្ធជាមួយនឹងជីវភាពប្រចាំថ្ងៃអ៊ំមានភាពជរាទៅហើយមានជំងឺជាប់ខ្លួនទៅទៀតហើយរំពឹងបានចៅច្បងនេះចាគាត់ធ្វើឲ្យដែរអ៊ំបែបតផ្កាហ្នឹងឲ្យរៀនពីពេលរៀនសូត្រទៅគាត់ឆ្លៀតប្រអ៊ីនធឺណិតបែបផ្កាចាហើយការបែបផ្កានេះបានថាវិការយកមកឲ្យអ៊ំទាំងអស់ការ1គីឡូបាន10000ការ8000ចង្ការ20000អញ្ចឹងនៅពេលដែលអ៊ំនៅផ្ទះទាំង4នាក់បានចៅច្បងនេះហើយចាហើយឪពុកម្ដាយគាត់មិនដឹងគេមាន
កូនខ្ញុំនេះមានប្រពន្ធទៀតហើយម៉ែគាត់នឹងមានប្តីទៀតហើយចឹងចៅទាំងអស់លើអ៊ំចាហើយសត្វថ្ងៃជួបផលលំបាកមិនដែរលំបាកនេះលំបាកពេកឯងចេះទ្រាំទាំងចេះចៃរយទិញម្ហូបទិញកោចឹងហ្នឹងបានគាត់នឹងបេះការរាល់ថ្ងៃនៅពេលដែលពីមុនអ៊ំអត់ទាន់ធ្លាក់ខ្លួនឈឺអ៊ំធ្វើអីដែរហើយខ្ញុំមុនខ្ញុំបេះការលក់ជ្រក់ទៅសក់ចូលចាំចៅដល់ខ្ញុំចឹងទៅខ្ញុំធ្វើអាការដើរទៅទុនជើងដួលហើយភ្នែកមើលអត់ឃើញមើលឃើញតែដើរទៅសសតាគៀនចឹងពិបាកនោះពិបាកពិបាកបាក់តែរឿងហូបនោះមុខហើយឈឺគេជួលលក់គឺប្រហែលបានស្មួយ10000ប្រហែល6000ហើយសម្រាប់អ៊ំជីដូនមានអារម្មណ៍អាណិតចៅទេអាណិតរាល់ថ្ងៃអាណិតចៅតែដឹងធ្វើម៉េចចេះឲ្យចៅទ្រាំតាមអញ្ចឹងទៅចាំប្អូនចាំខ្ញុំទីកាត់បានលើទីឆ្នាំរបស់ខ្ញុំលើកអញ្ចឹងគឺមានវេទនារាល់ថ្ងៃបាក់មកចេះទ្រាំប្រិមត្តទាំងអស់គ្នាយល់យ៉ាងណាដែរនៅពេលដែលបានស្ដាប់ប្រសាសន៍របស់លោកយាយដែលគាត់មានវ័យជរាទៅហើយហើយរួមជាមួយនឹងអាចារ្យកំសត់របស់គាត់ទាំង3នាក់ហើយផ្ទះគាត់យើងអាចឃើញហើយគឺខ្ទមទូចមែនទែនហើយរាល់ថ្ងៃជីវភាពគ្រួសាររបស់គាត់គឺពឹងទៅលើចៅប្រុសច្បងដែលមានវ័យទើបតែ13ឆ្នាំប៉ុណ្ណោះដោយការបេះផ្កាម្លិះឲ្យគេដើម្បីយកកម្រៃដើម្បីចិញ្ចឹមជីវភាពអរគុណប្រិមត្តមែនទែនខ្ញុំបាទមាសតុលាពីកម្មវិធី360 Burst